សួស្តីអ្នកទាំងអស់គ្នាមកជួបជាមួយខ្ញុំទៀតហើយជាមួយនឹង Cambo Power ហើយថ្ងៃនេះខ្ញុំចង់បង្ហាញពីវិធីសាស្ត្រមួយដែលទាក់ទងជាមួយនឹងគ្រោះតម្រងនោមហើយការបង្ហាញថ្ងៃនេះគឺខ្ញុំនឹងបង្ហាញពីវិធីសាស្ត្របែបធម្មជាតិផងហើយវាមិនមែនធម្មជាតិទាំងស្រុងទេគឺប្រើប្រាស់ជារួមគឺយើងមិនប្រើប្រាស់ថ្នាំទេយើងគ្រាន់តែប្រើប្រាស់វត្ថុធាតុខ្លះបូករួមទាំងធម្មជាតិផងដែរអញ្ចឹងណាហើយវីដេអូនេះខ្ញុំនឹងបង្ហាញអំពីតើតិនជាមួយនឹងអាការៈនៃការឈឺចាប់ដែលអ្នកអាចសង្កេតបានថាវានឹងវាអាចមកពីយើងនឹងកើតជំងឺគ្រោះតម្រងនោមហើយមួយទៀតខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រនឹងធៀបសំមួយចំនួនដែលអាចជួយព្យាបាលជំងឺគ្រោះតម្រងនោមអញ្ចឹងកុំឲ្យតាមដានយូរមកតាមដានជាមួយខ្ញុំមកឥឡូវខ្ញុំនឹងបង្ហាញអំពីអាការៈនៃការកើតជំងឺគ្រោះតម្រងនោមអញ្ចឹងអាការៈនៃការកើតជំងឺតម្រងនោមនោះគឺទីមួយដូចជាឈឺគ្រប់ហើយដូចជាឈឺក្នុងពោះប្រលៀនចង្កេះជាពិសេសគឺឈឺជាប់ចាប់នៅពេលនោមជាដើមគ្រោះតម្រងនោមអាចធ្វើការព្យាបាលបានដោយការវាកាត់ឬក៏ចោះតម្រងនោមដើម្បីយកគ្រោះចេញពីរាងកាយរបស់អ្នកបំបត្តិការឈឺជាប់ចាប់ប៉ុន្តែប្រកបជាគ្មានអ្នកណាម្នាក់ចូលចិត្តមុខកំបិតវាកាត់នោះទេចំណាយលុយក៏ច្រើនការឈឺចាប់ខ្លាំងថែមទៀតតែក៏គ្មានជំងឺផ្សេងក្នុងការព្យាបាលដែរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងរីករាយនោះត្រូវបានគេដឹងថាគ្រូតម្រងនោមមួយនេះក៏អាចកម្ចាត់ចេញមកបានដែរដោយគ្រាន់តែប្រើគ្រឿងផ្សំ3មុខគឺស្រាបៀរប្រេងអូលីវនិងក្រូចឆ្មារសំបកលឿងរោគទិញបានតាមផ្សារទំនើបឬក៏មិនចាំបាច់ផ្សារទំនើបទេសំបកលឿងទិញតាមផ្សារយើងក៏មានដែរដោយសារតែស្រាបៀរត្រូវបានគេដឹងថាសម្បូរទៅដោយជាតិស្រូវម្យ៉ាងប៊ឺលីស្រូវសរីដែលអាចមានលទ្ធភាពជួយពង្រីកថង់តម្រងនោមក្រូចឆ្មារសំបកលឿងសម្បូរទៅដោយជាតិអាស៊ីតដែលអាចបំបែកឬធ្វើឲ្យដុំគ្រោះតម្រងនោមរួមតូចបានចំណែកឯប្រេងអូលីវមានសារធាតុប្រេងធម្មជាតិដែលមានជាតិរំអិលជួយបណ្ដេញនិងធ្វើឲ្យគ្រប់គ្រោះក្នុងតម្រងនោមចេញពីរាងកាយបានឥឡូវយើងមកដល់នៃវិធីសាស្ត្រនៃការធ្វើហើយនឹងការទទួលទានផ្សេងផ្សេងទៀតណាតែឥឡូវអ្វីដែលអ្នកត្រូវការរួមមានស្រាបៀរ100មីលីលីត្រប្រភេទអ្វីក៏បានប្រេងអូលីវ100មីលីលីត្រប្រេងអូលីវអាចរកបានផ្សារទំនើបយល់ល្អគួរតែរកប្រភេទអូលីវ extra virgin oilទឹកក្រូចឆ្មារសម្បល់លឿងការអនុវត្តវិធីងាយងាយដែលគ្រាន់តែអ្នកគ្រាន់តែលាយគ្រឿងផ្សំទាំងអស់នេះបញ្ចូលគ្នាឲ្យសព្វបន្ទាប់មកអ្នកអាចទទួលទានវាបានហើយអ្នកគួរតែទទួលទានទឹកនេះមួយកែវក្នុងចំនួន50មីលីលីត្រជារៀងរាល់ព្រឹកនៅពេលពោះទទេមិនទាន់ទទួលទានអ្វីសោះវានឹងធ្វើឲ្យអ្នកកាន់តែទទួលបានប្រសិទ្ធភាពការទទួលទានទឹកនេះត្រឹមតែរយៈពេល4ថ្ងៃអ្នកនឹងសង្កេតឃើញថាទឹកនោមរបស់អ្នកប្រែជាលឿងនិងល្អក់ជាជាងមុនព្រោះតែដុំគ្រោះនេះត្រូវបានរំលាយបន្តិចម្ដងបន្តិចម្ដងដូចនេះអ្នកអាចបន្តទទួលទានទឹកនេះឲ្យគ្រប់រយៈពេល8ថ្ងៃនោះគ្រោះតម្រងនោមនឹងរលាយបាត់អស់និងគ្មានភាពឈឺចាប់មករំខានអ្នកទៀតទេអូអូមិនធម្មតាទេសង្ឃឹមថាអ្នកទាំងអស់គ្នាដែលមានបញ្ហាទាំងអស់នឹងអាចយកទៅសាកល្បងបានណាវាអត់ខូចខានទេហើយវាមិនពិបាកវាកាត់ទៀតណាអូខេការបង្ហាញរបស់ខ្ញុំក៏សូមបញ្ចប់តែត្រឹមនឹងអរគុណសម្រាប់ការតាមដានជួយ Like និង Subscribe ផង